ខ្ញុំជម្រាបសួរបងប្អូនតាមបណ្ដាសង្គម Facebook ទាំងអស់គ្នាណាបងប្អូនគាត់ឆ្ងល់ថាហេតុអីរឿងព្រឹត្តិការណ៍ក្រៅក្រៅហេតុអីក៏ខ្ញុំមិននិយាយរឿងដែរអង្គការមួយដែលគាត់ស្រាវជ្រាវឃើញលហ៊ុនសែនព្រមទាំងតកោលហ៊ុនសែនតកោលហ៊ុននឹងមានលុយជាង200លានដុល្លារសហរដ្ឋអាមេរិកចឹងណាអញ្ចឹងមូលហេតុដែលខ្ញុំមិនទាន់និយាយដែលសារអីខ្ញុំចាំមើលតកោលហ៊ុននឹងប៉ណ្ណឹងអត់ប៉ុន្តែមុននឹងចូលរឿងហ្នឹងចេះខ្ញុំសូមនិយាយរឿងផ្ទាល់ខ្លួនខ្ញុំបន្តិចខ្ញុំឃើញបងប្អូនគាត់ comment ខ្ញុំ comment ថាមុននឹងចេញ clip កំពាក់មួកក៏ខ្ញុំសូមអភ័យទោសណារាល់ clip ផងខ្ញុំគឺខ្ញុំសូមអធ្យាស្រ័យដោយសារខ្ញុំពាក់មួកដោយសារថាខ្ញុំសូមទោសមុនតាហើយខ្ញុំប្រាប់ថាសក់ខ្ញុំវាកញ្ញាញក្បាលខ្ញុំវាឆបានខ្ញុំសូមពាក់មួកអញ្ចឹងហើយ clip ហ្នឹងគឺខ្ញុំអាចបានរៀបរាប់សូមអភ័យទោសត្រង់ពាក់មួកអញ្ចឹងសូមអធ្យាស្រ័យដែរទី2គឺគាត់ថាឲ្យខ្ញុំហ្នឹងតែងខ្លួនឲ្យបានស្អាតណាកាប់ទៅខ្ញុំពាក់អាវយឺតចេះធម្មតាខ្ញុំអត់មានលុយអត់មានឡានអត់មានវិឡាអត់មានពេជ្រទៅទិញកាអាវថ្លៃថ្លៃយកមកតែងខ្លួនចេញឃ្លីបទេបងប្អូនគឺខ្ញុំតែងខ្លួនបែបសាមញ្ញបែបខ្ញុំជាពលករបែបខ្ញុំជាអ្នកក្របែបខ្ញុំជាកញ្ចេះគេនៅថៃណាគឺខ្ញុំមិនអាចធ្វើតាមបានទេរឿងតែងខ្លួនពាក់អាវនេះដោយសារខ្ញុំវាក្រវាលហាមណាហើយក៏កុំខឹងខ្ញុំហើយក៏ខ្ញុំអត់ខឹងដែរខ្ញុំបើកចិត្តឲ្យទលាយអូខេក៏ខ្ញុំឆ្លើយថាអូខេខ្ញុំអត់ខឹងអីទាំងអស់ប៉ុន្តែខ្ញុំគ្មានលុយទិញទេខ្ញុំវាក្រណាស់បើខ្ញុំឲ្យឡោយតែសំភារៈនិយមឲ្យឡោយតែសំលៀកបំពាក់និយមតើខ្ញុំមានលុយណាផ្ញើម៉ែខ្ញុំណាឃើញចេញឃ្លីបពាក់អាដាដាដាសឹងដល់គ្រប់ឃ្លីបហើយហើយមួកនេះបានលោកអ៊ំគាត់ផ្ញើមកទេមួកពីរអាវមួយខោមួយលោកអ៊ំផ្ញើមកពីបារាំងណាមិនមែនអួតទេប៉ុន្តែវាគ្មានលុយទិញមែនបើអស់លោកគិតថាខ្ញុំតែងខ្លួនស្អាតស្អាតអូខេតែញ៉ាំមកផ្លែ200ដុល្លារខ្ញុំតែងឲ្យមើលណាលាបលេលាបក្រែមលាបម្សៅឲ្យមើលបើខ្ញុំឲ្យឡើយតែតុបតែងខ្លួនតុបតែងកាអាវសម្ភារៈនិយមម៉ែខ្ញុំបានអីច្រាណាអានឹងនិយាយភាសាអសរោះមួយម៉ាត់ទៅចុះអញ្ចឹងងាកមករឿងយើងវិញដែលលោកបងប្អូនទាំងអស់គ្នាណាដែលមិនឃើញខ្ញុំចេញឃ្លីបរឿងរិះគន់លោកហ៊ុនសែនឬក៏តកូលហ៊ុនដែលអង្គការមួយគាត់ស្រាវជ្រាវឃើញលោកហ៊ុនសែននឹងមានក្រុមហ៊ុនប្រហែលជាង200ក្រុមហ៊ុនឬ100ក្រុមហ៊ុនហើយលុយជាង200លានដុល្លារខ្ញុំអត់ជឿសោះខ្ញុំមិនជឿតែដាច់ខាតអត់ជឿថាលោកហ៊ុនសែននឹងមានលុយជាង200លានដុល្លារទេវាមានលើសនឹងរាប់ពាន់លានដុល្លារបាទខ្ញុំជឿណាអានោះបាទខ្ញុំជឿហើយអញ្ចឹងខ្ញុំចាំមើលខ្ញុំអង្គុយចាំមើលតើតកូលហ៊ុននឹងប៉សេប៉េប៉េនេះដាក់ពាក្យប្តឹងអង្គការនឹងអត់ដាក់ពាក្យប្តឹងអង្គការស្អីគេ Gold Binet វាស្អីខ្ញុំចាំឈ្មោះមិនបានវាជាប់មាត់ណានិយាយទៅជាប់មាត់អញ្ចឹងខ្ញុំចាំមើលតកូលហ៊ុននឹងប៉ CPP ឬក៏តុលាការសុខខ្មែរឬក៏មន្ត្រីប្រឆាំងអំពើពុករលួយដែលអោដែលគ្រប់គ្រងដែលលោកអោបជំទៀងនេះចេញក្បាលមកប្តឹងអង្គការនឹងអត់បើតកូលហ៊ុនឬក៏លោកហ៊ុនសែនចិត្តខ្លាំងមែនដាក់ពាក្យប្តឹងអង្គការមួយនឹងទៅអង្គការសហជីពទៅតុលាការអន្តរជាតិពីបត់បង្ខូចគេឈ្មោះរបស់ខ្លួនឯងទៅព្រោះអីតកូលលោកឯងនេះប៉លោកឯងនេះប៉ុណ្ណោះឆ្ងាញ់ណាស់អាខាងប្តឹងប្តឹងអើខ្ញុំគ្រប់ត្រត្រូវការមានដៃគ្រប់ត្រពីបងប្អូនជាប្រវត្តិអត់ខ្ញុំជួយដើរប្រមូលឲ្យណាខ្ញុំជួយដើរប្រមូលឲ្យខ្ញុំសុកចិត្តសុំច្បាប់2ខែដើរប្រមូលមានដៃឲ្យមានដៃគ្រប់គ្រងដាក់ពាក្យប្តឹងទៅអង្គការ ICC ឬអង្គការ ICJ ឬអង្គការ UN ណាទៀតអង្គការអន្តរជាតិដាក់ពាក្យប្តឹងអង្គការមួយហ្នឹងទៅថាគេបង្ខូចគេឈ្មោះខ្លាចអស់លោកឆ្ងាញ់ណាស់ទៅឯពាក្យអារឿងប្តឹងហ្នឹងវាឆ្ងាញ់ណាស់ឯងឬមួយបានខំតែខ្មែរគ្នាឯងទេខ្លាំងបានតែខ្មែរគ្នាឯងឬខ្លាំងបានតែមួយទៅប្រជាពលរដ្ឋខ្លួនឯងទេគំនិតចោលម៉ាស៊ីនណាគំនិតអស់លោកចោលម៉ាស៊ីនខ្លាំងដាក់ពាក្យប្តឹងទៅខ្ញុំគ្រប់ត្រឬបានតែប្រុសក្នុងស្រុកមិនហ៊ានចេញក្រៅស្រុកប្រគួតប្រជែងមួយគេឬខ្លាំងបានជាមួយតែប្រជាពលរដ្ឋខ្មែរអស់លោកធ្វើបាបប្រជាពលរដ្ឋខ្មែរល្មមល្មមបានហើយណាគាត់ពួកគាត់មកធ្វើកញ្ចេះគេនេះក៏ដោយសារអ្នកណាដោយសារតែក្បាលអស់លោកនេះកັບកេងលក់ជាតិបំផ្លាញជាតិបំផ្លាញពួកគាត់ធ្វើស្រែលើខ្នងពួកគាត់អស់លោកឆ្អែតចោលណាស់តើដាក់ឆ្អែតចោលហើយអស់លោកឆ្ងាញ់ណាស់ទៅអី
អាបំផ្លាញខ្មែរគ្នាឯងនេះលក់ដីលក់ព្រៃលក់នគរលក់អង្គរវត្តលក់វប្បធម៌អរិយធម៌ខ្មែរបំផ្លាញជាតិសាសន៍ឯងខ្លាំងណាស់អស់លោកអាគំនិតចោលម្សៀតហ្នឹងតែអាគំនិតមានប្រយោជន៍អស់លោកមានដែរចេញមកទេមានដែរចេញក្បាលមកធ្វើទេឃើញវីដេអូបងអូនម្នាក់នោះចង់ឆ្លោះទេបងអូនថាកម្ពុជាបរទេសមកកុំមកលុកដៃទុកឲ្យខ្មែរគ្នាឯងដោះស្រាយបាទបងអូនខ្លាំងមែននេះឲ្យលោកហ៊ុនសែនដែរមានគំនិតមួយថ្ងៃមួយថ្ងៃឬក៏មន្ត្រីរបស់លោកហ៊ុនសែនដែរមានខួរក្បាលដែរខួរជាខួរចោលម្សៀតនេះគិតមើលរកវិធីសាស្ត្រម៉េចរកបងប្អូនវិជាពលរដ្ឋចេញដែលចេញក្រៅស្រុកឲ្យទៅចូលក្នុងស្រុកមានការងារធ្វើមើលហើយបងអូនបដៅលោកហ៊ុនសែនផងឲ្យមើលបើក្របផ្នែកមើលអង្គសានសុជីនេះបើខ្ញុំជាលោកហ៊ុនសែនណាខ្ចីសរងអង្គសានសុជីម្នាក់មួយម្នាក់មួយចែកមន្ត្រីឲ្យលេខម្នាក់មួយម្នាក់មួយទៅណាមើលគេកាន់តំណែង2ឆ្នាំគេអាចប្រមូលកម្មករគេវិញទៅស្រុកគេវិញគេមិនដែលអួតគេមិនដែលធ្វើបាបប្រជាពលរដ្ឋគេទេខ្ញុំណាស់ខ្មាស់ណាស់ខ្មាស់ទាំងឆ្កែអង្សានសុជីទៅទៀតមិនមែនឆ្កែមនុស្សណាអាចឆ្កែគាត់ចិញ្ចឹមណាឆ្កែក្រំផ្ទះអង្សានសុជីថាឆ្កែអង្សានសុជីទៅវាមានតម្លៃគូខ្មាស់ខ្មាស់ទាំងឆ្កែភូមាដែលជនជាតិភូមាដែលវាចិញ្ចឹមនៅប្រទេសថៃនេះខ្មាស់ឆ្កែឆ្មាវាណាខ្ញុំខ្មាស់ណាស់ដែលមានមន្ត្រីដែលមានបណ្ឌិតដឹកនាំប្រទេសបណ្ឌិតមិនដឹងថារន្ទះបាញ់ណាវាឲ្យមេដៃឲ្យរហស្សនាមជាបណ្ឌិតទេបំផ្លាញតែជាតិខ្លួនឯងលក់ជាតិលក់ទឹកដីធ្វើបាបជនក្រីក្រធ្វើបាបប្រជាពលរដ្ឋខ្លួនឯងឲ្យកូនចៅខ្លួនឯងទៅធ្វើកញ្ចេះគេឲ្យខ្លួនឯងអូតតែខ្លួនឯងអ្នកមាននិយាយពីលុយលានវិឡាមួយមួយរាប់រយដីរាប់ពាន់ហិកតាប៉ុន្តែរីឯប្រជាពលរដ្ឋវិញក្រឲ្យរហាមនឹងឯអ្នកខ្លាំងនឹងឯបណ្ឌិតហាខ្ញុំសួរលោកបន្តិចមើលអចំណាយឲ្យយួនចូលស្រុកខ្មែរមានការងារធ្វើមានមុខរបរយួននាំជាតិគីមីទឹកត្រីកាហ្វេទឹកក្រូចនិងផលិតផលផ្សេងផ្សេងនេះហើយលោកឯងធ្វើល្ងងឬក៏លោកឯងភ្លើឬក៏គំនិតលោកឯងចោលមកទៀតគួរត្រួតពិនិត្យអារឿងហ្នឹងឲ្យវាបានច្បាស់លាស់មួយទៀតខ្ញុំសំណូមពរម្ដងហើយម្ដងទៀតនិយាយហើយនិយាយទៀតលោកឯងស្ដាប់ទៅតាហេអាចជាចោះគឺមន្ត្រីក្រសួងអន្តោប្រវេសន៍ធ្វើការមិនដឹងថានៃនៃណាយណៃទេប្រជាពលរដ្ឋរាប់ពាន់រាប់ម៉ឺនអ្នកនៅស្រុកថៃធ្វើប៉ាសពតម្ដងរាប់ឆ្នាំបានតើលោកហ៊ុនសែនមានគ្រប់ផ្នែកពិនិត្យមើលទេឬក៏លោកហ៊ុនសែនហ្នឹងគ្មានគំនិតមានតែគំនិតចោលម្សៀតធ្វើបាបជនជាតិខ្មែរគ្នាឯងណែប្រហែលឆ្នាំមុនមួយឆ្នាំពីរឆ្នាំមុនណាមានមន្ត្រីចោលម្សៀតគាត់ឆ្លៀតធ្វើបាបខ្មែរនៅស្រុកខ្មែរមិនអស់ចិត្តគាត់មកបោកប្រាស់អារឿងធ្វើប៉ាសពតនៅស្រុកថៃនេះទៀតបោកប្រាស់បងប្អូនប្រជាពលរដ្ឋនៅស្រុកថៃទៀតនេះហើយក្រោមបណ្ឌិតមិនដែររៀនសូត្រយល់ទេអញ្ចឹងអារឿងជាតិគីមីមួយដែរសំបកទៅវិញរឿងជាតិគីមីមកពីប្រទេសយួនអត់យកគំនិតអត់យកផ្នែកទៅបើកមើលទេមួយមួយកុំយកអាមកេះហ្មងប្រមាណពាន់កេះថ្ងៃមុនយកមកដុតឲ្យមើលតឹមឆ្នាំហ្នឹងឯងតឹមថ្ងៃហ្នឹងឯងមកដុតមើលចុះអាពីមុនពីមុនមកមិនដុតឲ្យមើលគួរត្រួតមន្ត្រីតាមទុនទល់ដែរនៅស្រុកយួនមើលបើកផ្នែកមើលឲ្យច្បាស់លាស់អាត្រង់ជ្រក់ទៅសក់បងប្អូនជាពរុតតែត្រួតពិនិត្យឲ្យចាប់បំផ្លាញពួកគាត់ទៅវិញណាអានេះគេហៅថាសម្លាប់ដោយប្រយោលសម្លាប់ដោយសេដ្ឋកិច្ចសង្គ្រាមដោយសេដ្ឋកិច្ចអញ្ចឹងបងប្អូនមើលឲ្យច្បាស់លាស់ទៅបើកភ្នែកមើលឲ្យច្បាស់ហើយបងប្អូនដែរមិនទាន់ភ្ញាក់រលឹកសូមមេត្តាភ្ញាក់រលឹកឡើងទៅចោះឈ្មោះបោះឆ្នោតធ្វើអត្តសញ្ញាណប័ណ្ណហើយជ្រើសរើសមេដឹកនាំណាដែលបងប្អូនគិតថាល្អអង្គស្រូវចោះថោកពេលបងប្អូនទទួលផលធ្វើស្រូវធ្វើអីធ្វើស្រែធ្វើស្រូវដាំបន្លែដាំអីហើយអង្គស្រូវចោះថោកប៉ុន្តែពេលបងប្អូនធ្វើរៀបនឹងធ្វើមិនទាន់បានទទួលផលរៀបចំធ្វើឡើងថ្លៃពេលបើធ្វើទទួលបានចុះថោកអញ្ចឹងបើបងប្អូនមិនភ្ញាក់កំណើតទេបងប្អូននឹងរលាយដល់ខ្លួនឯងហើយបងប្អូនគួរតែគិតគូរដល់កូនចៅបងប្អូនផងរស់នៅកំព្រីកំព្រាឪពុកម្ដាយនៅស្រុកនោះនឹកពុកនឹកម៉ែប៉ប៉ុណ្ណាហើយបងប្អូនជាឪពុកម្ដាយស៊ូតនឹកពួកគេទេនឹកចង់រស់នៅជួបជុំមួយពួកគាត់ទេចង់អញ្ចឹងបងប្អូនគួរតែភ្ញាក់កំណើតឡើងឈប់ចាញ់បោកពួកនយោបាយបោកប្រាស់
ហើយបងប្អូនខ្លះគាត់បកកាយថាណាអញញ៉ាំអង្ករ25គីឡូអញមិនដែរបានផងអាកុំចង់បានអារបស់ហ្នឹងយើងចង់បានប្រទេសជាតិយើងមានភាពរីកចម្រើនមានការងារធ្វើអង្ករ25គីឡូស៊ីបានប្រហែលថ្ងៃទឹកមួយធុងហ្នឹងហ៎ស៊ីបានប្រហែលថ្ងៃយើងត្រូវការអ្វីដែលយើងត្រូវការពិតប្រាកដគឺការអភិវឌ្ឍមានការងារធ្វើពិតប្រាកដអញ្ចឹងបងប្អូនសូមមេត្តាភ្ញាក់រលឹកឡើងកុំដេកលក់ពេកណាកុំគិតថាអាណាងប់ងប់ទៅអញមិនខ្វល់អាណាជាប់ជាប់ទៅអញមិនខ្វល់ព្រោះតែមិនខ្វល់ថ្ងៃបានមកធ្វើកិច្ចគេនៅថៃទាំងខ្ញុំទាំងបងប្អូនបងប្អូនចង់ឲ្យកូនបងប្អូនវេទនានឹងល្ងងខ្លៅដោយបងប្អូនអរគ្នាទេណាចង់អត់បើចង់បោះឆ្នោតដល់ហ៊ុនសែនទៀតបើចង់នៅធ្វើកិច្ចគេនៅថៃមិនចាំទៅធ្វើអតាញ្ញបានមិនចាំទៅបោះឆ្នោតទេនៅធ្វើកិច្ចគេនឹងទៅឲ្យវាសមមុខឲ្យបាត់បង់ទឹកដីអាលីទឹកដីខ្មែរទៅបងប្អូនចង់ណាតែបើបងប្អូនភ្ញាក់កំណើតបងប្អូនទៅបោះឆ្នោតធ្វើអតញ្ញាណបានទាំងអស់គ្នាចូលរួមទាំងអស់គ្នាបើបងប្អូនមិនចូលរួមទេទឹកដីខ្មែរវានឹងរលាយណាបងប្អូននឹងវេទនាវេទនាពេលនេះវាមិនអីទេកូនចៅយើងនោះវាគ្មានដីនៅលងងខ្លៅគេជីក្បាលតាមចិត្តដោយពូយើងមកធ្វើចេះគេចឹងរងថ្ងៃចឹងណាយល់ទេចឹងសូមមេត្តាភ្ញាក់កំណើតឡើងហើយអារឿងពុកអលួយលោកហ៊ុនសែនណាយើងចូលអរគ្នាថាលោកហ៊ុនសែននឹងមានលុយមានឡានមានវិឡាប៉ុណាបាត់អង្ការពុកអលួយឲ្យបន្ទៀងណាហើយអត់ឃើញស្រាវជ្រាវចេញមកបោះស្រាយខ្ញុំឃើញតកលហ៊ុនគេចេញអូជា steak ថាសម្នាក់មួយម្នាក់មួយកាន់ជើងឲ្យគេណាហើយគេអភ័យសិផោមនោះស្អីគេកូននាយករដ្ឋមន្ត្រីជាប្រជារដ្ឋធម្មតាមានសិទ្ធិរស់ស៊ីអីណាណាអើធម្មតាឯងផ្កាយ1ផ្កាយ2ផ្កាយ3អឺមានតំណែងគ្រប់កន្លែងហ៎តែមើលច្បាស់មើលលោកហ៊ុនសែនណាអង្គដែរគាត់អឺមានបញ្ហាដែរគាត់ជិះម៉ូតូរឿងចរាចរណ៍គាត់ពាក់មួគាត់ថាមិនថាឡើយនាយករដ្ឋមន្ត្រីស្អីក្រោយឲ្យទៅធ្វើកុសច្បាប់ចាប់ទាំងអស់អញ្ចឹងលោកឯងធ្វើខុសច្បាប់ហើយលោកឯងមានលុយច្រើនលោកឯងពុកឲ្យលួយលោកឯងលក់ជាតិលក់ដីធ្វើបាបរះខ្មែរអញ្ចឹងបើលោកឯងខ្លាំងដើរចូលគុកខ្លួនឯងចូលគុកមកតកូលបើលោកឯងគោរពច្បាប់ឬបានតែប្រុសចែកជាបរិវត្តស្ដាប់ទេប្រុសបានតែច្បាស់ច្បាស់សំដែងឲ្យគេស្ដាប់ទេបើលោកឯងខ្លាំងដើរចូលគុកមេត្រា58អានឹងច្បាប់ពុកអលួយតើនាយករដ្ឋមន្ត្រីមានលុយមកពីណាធ្វើការ30ឆ្នាំមួយខែ1500ដុល្លារទេអី1500អញ្ចឹងឯងចុះហេតុអីមានរយរាប់លានដុល្លារបានលុយនឹងមកពីណាស្រាវជ្រាវមើលឲ្យច្បាស់អញ្ចឹងលោកឯងខុសច្បាប់ហើយអញ្ចឹងលោកឯងខ្លាំងលោកឯងដើរចូលគុកលោកហ៊ុនសែនសំទោសផងបើមានការឆ្លើយឬពាក្យណាមួយមកសំគូក៏សំខាន់តែអភ័យទោសសូមជម្រាបលា